ក្រុមហ៊ុនបច្ចេកវិទ្យាចិនកំពុងតែគៀងគរនិងត្រៀមចាក់លុយ$40 លានទៀតដើម្បីអភិវឌ្ឍ chip industry ឲ្យកាន់តែខ្លាំងក្លាក្រោយប្រទេសចិនសម្ងំផលិតបាន chip ដោយខ្លួនឯងដែលបំពាក់លើ smartphone របស់ក្រុមហ៊ុនយក្សទី2 Huawei Expo ចេញពី Reuters ចុះថ្ងៃទី5 កញ្ញាឆ្នាំ2023ថ្មីនេះដែលបានចុះផ្សាយថាប្រទេសចិនកំពុងតែគៀងគរទុនប្រមាណ$40 លានអាមេរិកដែលជាចំនួនលុយច្រើនសន្ធឹកសន្ធាប់បន្ទាប់ពីត្រូវបានអាមេរិកហាមតៃវ៉ាន់មិនឲ្យលក់ក៏ដូចជាការផ្គត់ផ្គង់បន្ទះឈីបទៅកាន់រោងចក្រប្រទេសចិនដើម្បីផលិតគ្រឿងអេឡិចត្រូនិករឿងវាបែបនេះគ្រប់បណ្ដាប្រទេសនៅលើពិភពលោកសុទ្ធតែកោតខ្លាចប្រទេសណាមួយក្នុងចំណោមពួកគេដែលមានបច្ចេកវិទ្យាខ្លាំងដូចតាំងពីដើមរៀងមកអាមេរិកបានខ្លាចទៅជាបងធំនៅក្នុងទីផ្សារបច្ចេកវិទ្យាសេដ្ឋកិច្ចការងារក្រៅភពក្នុងភពសុទ្ធតែអាមេរិកក្តោបក្តាប់ទាំងអស់និងមានសហភាពអឺរ៉ុបចាំជួយជ្រោមជ្រែងពីក្រោយដែលធ្វើឲ្យសេដ្ឋកិច្ចខ្លាំងក្លាជាពិសេសគឺ semiconductor នេះតែម្ដងដែលបណ្ដាប្រទេសណាមួយអាចផលិតវាបាននិងក្តាប់សេដ្ឋកិច្ចបច្ចេកវិទ្យាខ្លាំងជាងគេក្នុងចំណោមប្រទេសផ្សេងទៀតដែលកន្លងទៅមានក្រុមហ៊ុន TSMC របស់តៃវ៉ាន់ទេដែលអាចផលិតបន្ទះឈីបបាននិងផ្គត់ផ្គង់ទៅកាន់ទីផ្សារសហរដ្ឋអាមេរិកដើម្បីបំពាក់លើរថយន្តគ្រឿងអេឡិចត្រូនិក smartphone និងឧបករណ៍ផ្សេងៗជាច្រើនទៀតដែលយើងប្រើប្រាស់ប្រចាំថ្ងៃសុទ្ធតែត្រូវការបន្ទះឈីបមកដល់ពេលបច្ចុប្បន្ននេះមានក្រុមហ៊ុន10ហើយដែលឈរជើងផលិតបន្ទះឈីបបានច្រើនជាងគេដូចជាក្រុមហ៊ុនទី1 Intel របស់សហរដ្ឋអាមេរិកក្រុមហ៊ុនទី2របស់ Samsung ប្រទេសកូរ៉េក្រុមហ៊ុនទី3 TSMC របស់តៃវ៉ាន់ក្រុមហ៊ុនទី4 SK Hynix របស់កូរ៉េខាងត្បូងក្រុមហ៊ុនទី4 Micron Technology របស់សហរដ្ឋអាមេរិកក្រុមហ៊ុនទី6 Qualcomm របស់សហរដ្ឋអាមេរិកក្រុមហ៊ុនទី7 Broadcom របស់សហរដ្ឋអាមេរិកក្រុមហ៊ុនទី8 Nvidia របស់សហរដ្ឋអាមេរិកក្រុមហ៊ុនទី9 TI របស់សហរដ្ឋអាមេរិកនិងក្រុមហ៊ុនទី10 Infineon របស់អាល្លឺម៉ង់ដែលក្រុមហ៊ុនទាំងអស់នេះហើយមិនអាចផ្គត់ផ្គង់បន្ទះឈីបទៅកាន់ទីផ្សារប្រទេសចិនបានទេសូម្បីតែតៃវ៉ាន់ដែលធ្វើឲ្យ smartphone រថយន្តគ្រឿងអេឡិចត្រូនិកជាច្រើនទៀតត្រូវបានជាប់គាំងគ្មានបន្ទះឈីបនិងផលិតមិនទាន់សូម្បីតែបន្ទះឈីបដែលមានគុណភាពមិនសូវល្អមួយចានទឹកមួយចានគោកមែនចិនស្វាស្វែងងាកចេញពីទណ្ឌកម្មសេដ្ឋកិច្ចនិងសម្ងំស្រាវជ្រាវផលិតបានបន្ទះឈីបលើកដំបូងដែលបំពាក់លើ smartphone Huawei Mate 60 Pro ដែលចេញកាលពីខែសីហាកន្លងទៅហើយក៏មានរឿងចម្រូងចម្រាសជាច្រើនបានកើតឡើងដូចគ្នាដែរតែអ្វីដែល surprise ពិភពលោកខ្លាំងបន្ទះឈីបដំបូងរបស់ចិនគឺមានទំហំប្រមាណ7 nanometer ដែលជាកម្រិត advanced បន្ទះឈីបតែម្ដងដែលធ្វើឲ្យក្រុមហ៊ុនក្តាប់សេដ្ឋកិច្ចបច្ចេកវិទ្យាស្រឡាំងកាំងក្រោយឃើញចិនផលិតបានបន្ទះឈីបដំបូងដែលឈ្មោះ Kirin 9000S ញាត់ចូល smartphone Huawei ដែលធ្វើឲ្យអាមេរិកដែលជាអ្នកហាមមិនឲ្យតៃវ៉ាន់លក់បន្ទះឈីបឲ្យចិនក៏នៅត្រឹមមួយកន្លែងដែរឈីបថ្មីដែលបំពាក់លើ smartphone Huawei នេះត្រូវបានគេចាត់ទុកថាគឺជាបន្ទះឈីបខ្លាំងមួយកម្រិត advanced ទំហំ7 nanometer ដែលជាឈីបដំបូងផលិតដោយប្រទេសចិនតែប្រើប្រាស់ម៉ាស៊ីនផលិតពីប៉ែកអឺរ៉ុបបើធៀបទៅអាមេរិកដែលផលិតបានឈីបដាក់លើ Apple គឺប្រមាណ3 nanometer ដែលទំហំស្ដើងនិងតូចខ្លាំងមែនទែនសង្គ្រាមបន្ទះឈីបអាចនឹងកើតឡើងព្រោះបើប្រទេសណាមួយមានបន្ទះឈីបគ្រប់គ្រាន់នៅក្នុងការផលិតប្រទេសមួយនោះអាចនឹងក្លាយទៅជាមហាអំណាចខាងបច្ចេកវិទ្យាទៅថ្ងៃអនាគតបានថ្ងៃទី$1ខាងមុខនេះសូមចូលរួមសិក្ខាសាលាសម្ពោធសៀវភៅ franchise កូនកាត់ទាំងអស់គ្នាបាទជាសៀវភៅថ្មីនិពន្ធដោយខ្ញុំបាទសំកសលផ្ទាល់នៅក្នុងសិក្ខាសាលានោះក៏នឹងមានការចែករំលែកគំនិតជាច្រើនដែលអាចជួយទៅដល់ម្ចាស់យីហោហើយនិងអ្នកទិញ franchise ពង្រីកសាខាឲ្យបានច្រើនតាមក្បួនរបស់សៀវភៅ franchise កូនកាត់នោះផ្ទាល់តែម្ដងយើងគឺលែងទឹកភ្នែកដូចមុនទៀតហើយបាទហើយអ្វីដែលពិសេសគឺមានគំនិតនៅក្នុងការគ្រប់គ្រងហាងឲ្យឈប់ខាតលុយគឺត្រង់មានយន់ឈប់ខាតនៅក្នុងសៀវភៅ franchise កូនកាត់នេះតែម្ដងហើយនៅក្នុងសិក្ខាសាលាសម្ពោធសៀវភៅ franchise កូនកាត់នេះផងដែរក៏មានម្ចាស់អាជីវកម្មតូចធំជាច្រើនដែលគាត់នឹងចូលរួមនៅក្នុងសិក្ខាសាលាហ្នឹងហើយសុទ្ធតែជាអ្នកចង់ហើយនឹងអ្នកកំពុងតែចេញ franchise ស្រាប់ជាពិសេសគឺមានខាង Tube Coffee ហើយនិង Starbucks ចូលរួមផងដែរអញ្ចឹងកុំភ្លេចណាកុំខកខានឲ្យសោះចូលរួមសម្ពោធសៀវភៅ franchise កូនកាត់ទាំងអស់គ្នានៅថ្ងៃទី1ខែតុលាអ្នកនឹងចំណេញច្រើនណាស់ចេញពីសិក្ខាសាលាដែលក្រុមការងារចាបទាំង3រៀបចំចង់ចុះឈ្មោះតោះនេះអាចតាក់ទងតាមលេខ Telegram 011 676375ឬទម្លាក់លេខទូរស័ព្ទមួយដាក់សិក្ខាសាលាហើយលេខទូរស័ព្ទមកគឺក្រុមការងារនឹងតាក់ទងទៅវិញអរគុណច្រើន